tiêu ơi sợi tiêu bóng yêu tóc chi chân sợi ប្រអីប្រប្រចាំមើលបំណងតត្រីកំតាប្រៃខពីប្រគេធ្វើមិនសម្រាញ់មហាចិនបងពីណាតែលោកមកទេពេញត្រង់មកមកផាហុំនេះហើយណាជាបតវត្តជាខ្សែមង្គលដល់កលចិត្តមកលេខប្រឆ្លងថាជារឿងស្នេហាក៏តែហ៊ានថ្លែងអញក្រែងរអដូចិនមកកាពីបានដេញលោកមកគេបើមិនបានស្រីស្រីមិនជាគុំមកវិញរៀងមិនរួទេនៅក្នុងជីវិតនេះខ្សែមង្គលដល់កលចិត្តមកប្រាជ្ញាឡងថាជារឿងស្នេហាក៏តែហ៊ានថ្លែង